គឺសូមឲ្យមន្ត្រីថ្នាក់ដឹកនាំជាន់ខ្ពស់ដល់ថ្នាក់មន្ត្រីទូចបំផុតសូមឲ្យយើងដើរតួទាំងអស់គ្នានៅទីនេះជាអ្នកបម្រើប្រជាពលរដ្ឋមិនមែនជាម្ចាស់ប្រជាពលរដ្ឋម្ចាស់គាត់ធ្វើតាមតែចិត្តនោះទេនេះគឺជាមន្ត្រីដែលមានក្រមសីលធម៌វិជ្ជាជីវៈខ្ពស់ដូច្នេះក្នុងនេតការទី7ក៏ដូចជាក្នុងខួបលើកទី79នៅពេលនេះនេះគឺជាសារសំខាន់ដែលយើងត្រូវពិនិត្យក្នុងការដើរតួក្នុងការកែលម្អធ្វើជាអ្នកបម្រើប្រជាពលរដ្ឋក្នុងគោលដៅធ្វើម៉េចឲ្យមានភាពសុខដុមរមនាក្នុងសង្គមបើយើងការផ្តល់សេវារបស់យើងមានភាពរអាក់រអួលយឺតយ៉ាវកម្រិតណាមួយនោះច្បាប់ដែលបានកំណត់នេះហើយគឺជាភាពខ្វះខាតរបស់យើងហើយក៏ខ្ញុំសូមឲ្យអាដាមទទួលបន្ទុកតាមបណ្ដាអគ្គនីមួយៗមេត្តាពិនិត្យក្នុងការវះកាត់បើអាចក្នុងការណែនាំមុនសិនដើម្បីគោលដៅដើម្បីកែលម្អភាពទាំងអស់នេះឲ្យមានល្អប្រសើរក្នុងសង្គមអ៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា